បាទជម្រាបសួរបាទថ្ងៃនេះបានមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាបាទជាមួយនឹង Channel មនោរម្យបាទថ្ងៃនេះខ្ញុំបានក៏ពំនាំនៅព័ត៌មានថ្មីបាទគឺបတ်របស់លោកម៉ៃសុគន្ធហ្នឹងបាទទឹកភ្នែកតួឯកបាទទឹកភ្នែកតួឯកហ្នឹងគឺបတ်ហ្នឹងគឺចេញ MV ថ្មីហ្នឹងបាទពេជ្រអាវីសាហ្នឹងលេងសុទ្ធតែស្រានអប់ថើបគ្នាដល់ម្លឹងបាទគឺអ្នកនាងពេជ្រអាវីសាហ្នឹងគាត់លេងសុទ្ធតែស្រាតែម្ដងបាទហើយចង់ដឹងព័ត៌មាននោះយ៉ាងណាបាទសូមតាមដានអ្នកនរគ្នាបាទភ្នំពេញកញ្ញាពេជ្រអាវីសាត្រូវបានមហាជនស្គាល់គ្រប់គ្រប់គ្នាថាជាតារាស្រីល្បីឈ្មោះនៅក្នុងរង្វង់សិល្បៈព្រោះតែនាងមានសាច់សម៉ត់រលោងស្រស់ស្អាតនិងមានទម្រង់មុខពោពេញទៅដោយមន្តស្នេហ៍មិនធម្មតាឡើយប៉ុន្តែមួយរយៈចុងក្រោយនេះក៏ត្រូវបានគេចាត់ទុកថាពេជ្រអាវីសាគឺជាតារាសម្ដែងក្នុងចំណោមតារាទូអាទិត្យដែលសម្បូររឿងអាស្រូវផងដែរបាទសំទោសដើម្បីបន្សាបរឿងអាស្រូវរបស់ខ្លួនទាំងនោះកញ្ញាពេជ្រអវិសាបានធ្វើឲ្យអ្នកគាំទ្រមានការភ្ញាក់ផ្អើលនិងរន្ធត់ចិត្តជាខ្លាំងក្រោយពីរូបនាងមានវត្តមាននៅក្នុងឈុតសម្ដែងស៊ីកស៊ីបង្ហាញលវែងលើមួយទំហឹងនៅក្នុងវីដេអូ trailer បទចម្រៀងថ្មីរបស់លោកម៉ៃសុគន្ធដែលមានចំណងជើងថាទឹកភ្នែកតួឯកមានរយៈពេលជាង1វិនាទីសំទោសបាទជាង1នាទីក្នុង trailer បទទឹកភ្នែកតួឯកនេះគេសង្កេតឃើញកញ្ញាពេជ្រអវិសាសម្ដែងជាតួអង្គស្រីមានលក្ខណៈស៊ិកស៊ីស្រាបស្រាលមានការលះបង់ខ្លាំងក្នុងបទចម្រៀងនេះដោយហ៊ានបញ្ចេញដើមទ្រូងដ៏សែនត្រលុកត្រលុនរបស់នាងនិងថតឈុតអប់ថើបគ្នាយ៉ាងសាហាវធ្វើឲ្យប្រុសស្ទើរកក់ឈាមគ្រប់គ្នាទៀតផងចំពោះវីដេអូចម្រៀងមួយនេះដែរក៏មានការចាប់អារម្មណ៍ខ្លាំងពីសំណាក់អ្នកលេងបណ្ដាញសង្គម Facebook ដែលមានអ្នកចុច Share យ៉ាងច្រើនដោយសារតែមានឈុតឆាកមួយចំនួនស្ទើរតែអ្នកឲ្យអ្នកគាំទ្រចង់ក្តៅខ្លួនទៅតាមបទហើយបើតាមការបញ្ជាក់ឲ្យដឹងពីលោកម៉ៃសុគន្ធបានប្រាប់ថា MV បទទឹកភ្នែកតួឯកនេះត្រៀមនឹងចេញជាផ្លូវការក្នុងរយៈពេលមួយសប្ដាហ៍ខាងមុខទៀតលោកបន្តថាទោះបីជា MV បទនេះចេញហើយទទួលបានការគាំទ្រឬមិនគាំទ្រនឹងមានការរិះគន់ពីទស្សនិកជនបែបណាក្តីគឺលោកមិនខ្វល់នោះទេព្រោះនេះជាសិល្បៈកាន់តែប្លែកអារម្មណ៍ជាមួយនឹងលោកម៉ៃសុគន្ធជាមួយនឹង MV ថ្មីទឹកភ្នែកតួឯក Official Trailer Teaser ជ្រៀងដោយម៉ៃសុគន្ធបាទហើយសម្រាប់បទនេះនឹងចាញ់ full MV ឆាប់ឆាប់នេះបាទសូមអរគុណសម្រាប់ការតាមដានគាំទ្ររបស់បងប្អូនទស្សនិកជនទាំងអស់គ្នាបាទបាទនេះគឺគាត់ហ្នឹងបាទកញ្ញាពេជ្រអវិសាបាទគាត់ថតមកលវែងលើ
បញ្ចេញមកលវែងលើបាទនេះគឺគាត់ហ្នឹងបាទនេះគាត់បាទសាច់គាត់ស្អាតមាត់សឈឹងចឹងហើយបងគាត់ហ៊ានបញ្ចេញបាទហើយព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមនេះហើយសូមជួយ Subscribe Like Comment និង Share បាទដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អដែលពាក់ព័ន្ធនឹងតារាបាទហើយសូមអរគុណសូមជម្រាបលា